អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអពុកម្តាយខ្មែងស្រីនៅបារំពីរស្ឡាក់สนามលើមុខកូនស្រីដែលរោងគ្រួសារដោយស្រ្តីចិត្តឆាងយកកំបុតឈូតមុងរីទានីភ្នំពេញហេតុការដកគូឲ្យរន្ធត់និងក៏ក្រោកពេញបណ្ដាញសង្គម Facebook ដោយស្រ្តីម្នាក់ត្រូវបាននគរបាលឃាត់ខ្លួនក្រៅบ้านយកកូនកំបុតមកអាលលើផ្ទៃមុងខ្មែងស្រីអាយុ5ឆ្នាំម្នាក់ ដែលជាកូនអ្នកចិត្តខាងប្រុសខឹងខ្មែងស្រីនោះកົບដុំថ្មត្រូវកបាលកូនរបស់ខ្លួនដែលមានអាយុ2ឆ្នាំឪពុកម្ដាយរបស់ខ្មែងស្រីអាយុ5ឆ្នាំដែលជាជនរងគ្រោះត្រូវសិត្រ័យចិត្តឆៅម្នាក់យកកំបិតឈុតមុខនិងច្រមោះនៅក្នុងបុរីបានបងហាងការបរំអំពីស្លាក់ស្នាមលើផ្ទៃមុខកូនស្រីទឹកថ្ងៃអនាគតខណៈដែលខ្មែងនេះបានចាក់ចែងពីមន្ទីពេទ្យរយៈពេល7មួយសប្តាហ៍មកហើយ ជាមួយនឹងការបន្សល់ទុកនៅខ្លាក់ស្នាមមួយចំនួនក្នុងកិច្ចសំភារជាមួយ Fresh News នៅថ្ងៃទី29ខែកក្កដាឆ្នាំ2020លោកវណ្ណីឪពុកក្មេងស្រីរងគ្រោះបានបញ្ជាក់ថាកូនស្រីរបស់លោកបានចាក់ចាញ់ពីមន្ទីរពេទ្យកុមារជាតិកាលពីថ្ងៃទី24ខែកក្កដាដែលរហូតមកដល់ពេលនេះមានរយៈពេល7មួយសប្តាហ៍មកហើយលោកអះអាងថានៅផ្នែកខាងក្រៅនៃរបួសកូនស្រីជាសះស្បើយ ពុនតៃនៅខាងក្នុងសាច់របស់នាងនៅឈឺនៅឡើយដោយឡែកស្លាក់ស្នាមនៅមើលឃើញធំពុនតៃក្រំគ្រូសានៅតែរងចាំមើលមួយរយៈពេលទៀនលោកបានបញ្ជាក់បន្ទាមថាគ្រូពេទ្យបាននិយាយថារឿងស្នាមលើផ្ទៃមុខកូនស្រីរបស់លោកនៅថ្ងៃខាងមុខมันអាចលុបបំបាត់ទាំងស្រុងទេគ្រាន់តែអាចមានស្លាក់ស្នាមតិចតួចឬចរន្តតែប៉ុណ្ណោះ ពន្តែទោះជាយ៉ាងណាគ្រូពេទ្យបានបដិញ្ញាធាននិងខិតខំប្រឹងប្រែងព្យាបាលឲ្យអស់ពីសមត្ថភាពលោកក៏បានថ្លែងអំណរគុណដល់ក្រុមគ្រូពេទ្យនិងសព្រាសិជននានាដែលនៅក្នុងនោះមានទាំងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតផងដែរដែលបានចូលរួមឧបត្ថម្ភជួយដល់កូនស្រីរបស់លោកក្មេងស្រីឡះម៉ាវីលីយ៉ាអាយុ5ឆ្នាំត្រូវបានស្រ្តីចិត្តឆៅមានឈ្មោះលីវប៊ុនធឿនអាយុ43ឆ្នាំ ដែលជាអ្នកជិតគនងារយកកំបុតវេមុខអាចរមោនឹងអាដៃយ៉ាងប្រិយផ្សាយកាលពីថ្ងៃទី16ខែកក្ដា2020នៅមុខកេហដ្ឋានរបស់ជនដៃដល់ដែលស្ថិតក្នុងបូរីពិភពថ្មីឈូកវ៉ា2ភុំតេបញ្ញោសង្កាត់សំរងក្រមខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញដោយសារតែខឹងនិងគម្លែងនេះបានគប់កូនរបស់នាងអាយុ2ឆ្នាំឲ្យរបួរ ជ -se ានៅពេលនេះឪពុកម្ដាយរបស់ប្អូនស្រីរងគ្រូពិតជាបារម្ភចំពោះស្លាកស្នាមលើផ្ទៃមុខរបស់ប្អូនខ្លាំងណាស់មិនដឹងថាពេលដែលធំទៅប្អូននៅតែមានស្នាមបែបនេះលើមុខដែរឬទេយ៉ាងណាមិញគ្រូពេទ្យក៏បានប្តេជ្ញាចិត្តថានឹងជួយប្អូនឲ្យអស់ពីលទ្ធភាពរឿងស្លាកស្នាមលើផ្ទៃមុខសង្ឃឹមថាប្អូននឹងគ្មានស្នាមលើមុខទៅចុះ ជាហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា